នមត្ថរតនតយសៈខ្ញុំព្រះករុណាសូមនមស្ការចំពោះជុំបីនៃព្រះរតនត្រ័យដោយសេចក្តីគោរពជ្រះថ្លានិងសូមក្រាបថ្វាយបង្គំដល់ព្រះករុណាព្រះគុណម្ចាស់គ្រប់ព្រះអង្គដែលបានលើនៅសំឡេងព្រះធម៌ក្នុងពេលនេះនិងសូមថ្វាយបង្គំលោកម្ចាស់ដែលមានព្រះវត្តមាននៅក្នុងសាលាសិក្សាព្រះអភិធម្មនាខេត្តបាត់ដំបងថ្ងៃនេះនិងសូមគោរពដល់ពុទ្ធបរិស័ទទាំងអស់ដោយសេចក្តីគោរពកោតក្រែងនៅក្នុងឱកាសពេលនេះជាពេលវេលាដែលយើងសិក្សាអំពីមាតិកាធម៌នៅក្នុងមេរៀនព្រះអភិធម្មមកដល់ចំណុចដែលនិយាយពីធាតុ18អញ្ចឹងធាតុទាំង18នេះយើងរាប់តាមទ្វារទាំង6ដោយលោកម្ចាស់សូត្រមុននេះអញ្ចឹងគឺចក្ខុធាតុរូបធាតុចក្ខុវិញ្ញាណធាតុសោតធាតុសត្វធាតុសោតវិញ្ញាណធាតុឃានធាតុគន្ធធាតុឃានវិញ្ញាណធាតុជីវហាធាតុរសធាតុជីវហាវិញ្ញាណធាតុកាយធាតុផោថពធាតុកាយវិញ្ញាណធាតុមនធាតុធម្មធាតុមโนវិញ្ញាណធាតុនេះជាធាតុ18ហើយធាតុ18នេះសំខាន់ណាស់បរមត្តធម៌នៅក្នុងធាតុ18ហ្នឹងឯងទៅតាមអធិស្រ័យរបស់សត្វដែរបុគ្គលខ្លះលោកមានអធិស្រ័យធ្វើទុកក្នុងចិត្តនៅធាតុតកម្មដ្ឋានហ្នឹងហើយព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គបង្រៀនជាកម្មដ្ឋានទូទៅដែរសម្រាប់បព្វជិតដែលបួសថ្មីនោះលោកចាស់យើងត្រូវពិចារណានៅធាតុតបច្ចវេកណៈហ្នឹងធាតុតបច្ចវេកណៈដែលយើងបួសហើយយើងពិចារណាគ្រប់គ្នាព្រោះបួសដំបូងមិនទាន់រៀនអភិធម្មមែនយើងត្រូវសិក្សាពីព្រះវិន័យពីការប្រព្រឹត្តពីសិលនិងវត្តដែលត្រូវប្រព្រឹត្តឲ្យបានល្អអប់រំកាយនិងវាចាមែនប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះឧបជាលោកត្រូវបង្ហាត់កម្មដ្ឋានបណ្ដើបណ្ដើហើយកម្មដ្ឋានហ្នឹងមែនតែនទៅមានតាំងពីកោសក់ម្លេះមែនទេកោសក់គេសាលោមាអ្នកខាទាំងតាតចោហ្នឹងតចៈបញ្ញកកម្មដ្ឋានហ្នឹងហើយជារូបកម្មដ្ឋានហើយធាតុកម្មដ្ឋានហ្នឹងពិចារណារាល់ថ្ងៃពិចារណារឿយរឿយដូចជាអាត្មាអញហ្នឹងជាធាតុចីវរហ្នឹងក៏ជាធាតុធាតុប៉ះធាតុហ្នឹងមានអាត្មាអញអីឃើញទេអាត្មាអញជាធាតុអាហារបិណ្ឌបាតហ្នឹងក៏ជាធាតុធាតុបូកធាតុហ្នឹងហើយអាត្មាអញជាធាតុសេនាសនៈជាធាតុហើយភេសជ្ជៈក៏ដូចគ្នាដែរអាត្មាអញជាធាតុភេសជ្ជៈគ្រឿងបរិខាហ្នឹងជាធាតុម្យ៉ាងដើម្បីពិចារណាឃើញរូបរាងកាយនេះជារបស់បដិគោលមិនស្អាតទេគេសាលោមាអ្នកខាទាំងតាតចោអាការៈ32ប្រការនេះជារបស់បដិគោលប្រៀបដូចជាការ៉ុងស្បែកដែលដាក់វត្ថុ32មុខជារបស់មិនស្អាតព្រះអង្គពិចារណាអញ្ចឹងព្រោះចីវរក្តីបិណ្ឌបាតក្តីសេនាសនៈក្តីភេសជ្ជៈគ្រឿងបរិខាក្តីគេស្អាតណារបស់គេស្អាតតើប៉ុន្តែកាលដែលមកប៉ះពាល់ត្រូវកាយស្អុយនេះកាលណាទៅជារបស់គួរឲ្យខ្ពើមរអើមក្រៃពេកពិចារណាដើម្បីអីដើម្បីដោះខាត់នៅកាមឆន្ទៈការត្រេកអររីករាយពេញចិត្តចំពោះរូបកាយនេះថ្នមណាស់ថែណាស់ត្រេកអរណាស់ប្រកាន់ណាស់វាជារបស់មិនស្អាតជារបស់ឥតខ្លឹមសារទេមិនទៀងមានសភាពប្រែប្រួលទៅវិញជាធម្មតាជារបស់លំបាកជាឫសគល់នៃសេចក្តីលំបាកធាតុ4នេះជាអសេរពឹសហើយយើងបឋិជននឹងជាអ្នកទោសគេដាក់ទោសឲ្យមើលអសេរពឹស4ក្បាលហ្នឹងពោះដីពោះទឹកពោះភ្លើងពោះខ្យល់ហ្នឹងណាចាអញ្ចឹងធាតុ18នេះត្រូវចាំសូត្របានហើយជាកម្មដ្ឋានសំខាន់ថ្ងៃនេះខ្ញុំព្រះករុណាចង់ចូលរួមជាមួយលោកម្ចាស់នៅក្នុងសេចក្តីនៃកម្មដ្ឋានមួយកន្លែងដែលព្រះសាស្តាព្រះអង្គទ្រង់សម្ដែងនៅក្នុងព្រះសូត្រណាលោកម្ចាស់គឺចាត់នៅក្នុងសមថកម្មដ្ឋានហៅថាចតុធាតុវិវត្តឋានៈកម្មដ្ឋានហ្នឹងគឺកម្មដ្ឋានដែលពិចារណាធាតុ4ធាតុ4ដែលជារូបកម្មដ្ឋានប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងក្នុងព្រះសូត្រមួយនោះព្រះអង្គទ្រង់សម្ដែងថាបុរសនេះមានធាតុ6 បរោះនេះមានធាតុ6គឺព្រះអង្គទ្រង់សម្ដែងទាំងរូបកម្មដ្ឋានផងអរូបកម្មដ្ឋានផងធាតុ6នោះគឺបថវីធាតុអាបោធាតុតេជោធាតុវាយោធាតុអាកាសធាតុនិងវិញ្ញាណធាតុអញ្ចឹងធាតុ6អញ្ចឹងធាតុ6ហ្នឹងសម្រាប់កិច្ចដែលភិក្ខុសាមណេរភិក្ខុនីពីដើមមានភិក្ខុនីសាមណេរីសិក្ខាមាណាក្នុងនោះក៏មានឧបាសកឧបាសិកាផងដែរដែលជាបរិស័ទរបស់ព្រះអង្គប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះអង្គទូនមានឲ្យភិក្ខុទាំងឡាយដែលជួបគ្នាកិច្ចដែលភិក្ខុជួបគ្នានឹងមានកិច្ចពីរយ៉ាងយ៉ាងទី1ត្រូវសន្តានាប្រស្រ័យសាកសួរគ្នាដោយកថាវត្ថុ10យ៉ាងសួរគ្នាក្នុងកថាវត្ថុ10យ៉ាងសាកសួរសន្តានានៅក្នុងសីលកថាសមាធិកថាបញ្ញាកថាវិមុតតិកថាវិមុតតិញ្ញាណទស្សនកថាហើយកថាប្រពសេចក្តីព្យាយាមកថាពោលអំពីការប្រាថ្នាតិចការចិញ្ចឹមងាយអីជាដើមណាខ្ញុំចាអញ្ចឹងកថាវត្ថុហ្នឹងគឺលោកសន្តានាគ្នាលោកសាកសួរគ្នាបើមិនប្រស្រ័យសន្តានាសាកសួរនៅក្នុងកថាវត្ថុទាំង10ហ្នឹងមិនមែនម្ដងទាំង10ទេណាមួយបើមិនរីករាយដោយកថាវត្ថុទាំង10ហ្នឹងណាមួយទេក៏ធ្វើទុកក្នុងចិត្តនៅក្នុងកម្មដ្ឋានណាមួយដូចបានជ្រាបហើយនៅក្នុងសមថកម្មដ្ឋានហ្នឹងមានអារម្មណ៍កម្មដ្ឋានហ្នឹងអារម្មណ៍កម្មដ្ឋានដល់ទៅ40មុខណោះអញ្ចឹងណាဗျា40មុខហ្នឹងដូចជាអនុសតិអីហ្នឹងគេអនុសតិនៅក្នុងអនុសតិ10អញ្ចឹងសុទ្ធតែជាអារម្មណ៍នៃកម្មដ្ឋានហើយកម្មដ្ឋានដែលពិចារណាធាតុនេះក៏ជាកម្មដ្ឋានមួយសំខាន់អាការៈ32ដែលយើងសូត្រហ្នឹងណាកេសាសក់លោមារោមហ្នឹងអាហ្នឹងកម្មដ្ឋានសំខាន់ណាស់ហើយនឹងពឹស្ដាពឹស្ដាពីតចៈបញ្ចកកម្មដ្ឋានហ្នឹងឯងអញ្ចឹងការពិចារណានៅធាតុ6ធាតុ6ហ្នឹងគឺបតវ័យធាតុអបោធាតុតេជោធាតុវាយោធាតុ4ណាហើយអាកាសធាតុហ្នឹងបរិឆេទរូបបរិឆេទរូបហ្នឹងជាប្រភេទរូបដែលចែកធាតុទាំង4ហ្នឹងជាអាកាសចែកធាតុទាំង4ហ្នឹងកុំឲ្យលាយឡំគ្នាច្របល់គ្នាច្រឡំគ្នាអាហ្នឹងហៅថាបរិឆេទរូបរូបរូបបែងចែកតាមពិតដូចសាច់យើងអញ្ចឹងវាមិនមែនជាប់គ្នាទេវាមានដុំដុំវាដុំដុំអញ្ចឹងដែលចែកសាច់ហ្នឹងមិនឲ្យជាប់គ្នាហ្នឹងគឺបរិឆេទរូបបរិឆេទរូបហ្នឹងគឺជារូបដែលចែកកលាបៈកលាបៈរូបហ្នឹងមិនឲ្យច្រឡំគ្នាទេអស្ចារ្យអញ្ចឹងរូបហ្នឹងធម្មជាតិហើយអាស្រ័យមហាភូតរូបហ្នឹងក៏មានឧបាទាយរូបព្រោះថាមហាភូតរូបជារូបធំហើយអាស្រ័យមហាភូតរូបហ្នឹងទៅមានប្រាសាទរូប5មកមានចក្ខុប្រាសាទសោតប្រាសាទខៀនប្រាសាទជីវហាប្រាសាទកាយប្រាសាទហើយនឹងមានហតយវត្ថុហតយវត្ថុរូបហើយអាស្រ័យប្រាសាទរូបហ្នឹងទៅមានវិញ្ញាណធាតុឃើញទេវិញ្ញាណធាតុហ្នឹងគឺជាអរូបកម្មដ្ឋានហើយគឺជានាមធម៌ជាអរូបសម្រាប់ធ្វើការពិចារណាហើយនៅក្នុងសំណួរដែលយើងសន្ទនាក្នុងវេលាឱកាសនេះគឺតើយើងភិក្ខុសាមណេរឧបាសកឧបាសិកាពុទ្ធបរិស័ទនេះតើត្រូវធ្វើទុកក្នុងចិត្តយ៉ាងណាចំពោះដីនោះដីណាដីហើយយើងសិក្សាទៅមុខទៀតយើងជ្រាបថាបថវីឬដីនេះមានដល់4ប្រភេទនោះហើយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងថាបថុជនអត់ស្គាល់ដីទេដីបថុជនស្គាល់ដែរដូចសមតិបថវីដីដោយសន្មត់ណាស្គាល់បានត្រឹមដីសន្មត់ណាដីដោយសន្មត់ដូចយើងសន្មត់ថាដីខ្មែរដីថៃដីវៀតណាមដីអ៊ុយក្រែនដីរុស្ស៊ីដីមានជីជាតិដីអត់ជីជាតិដីខ្ពស់ដីទាបដីលាយថ្មដីគ្រោះហ្នឹងដីដោយសន្មត់សមតិបថវីហ្នឹងលក់បានដីហ្នឹងសន្មត់ហ្នឹងលក់បានបថុជនស្គាល់ដីហ្នឹងស្គាល់ដីខ្ពស់ដីទាបដីមានជីដីអត់ជីវជាតិណាហើយបថវីមួយទៀតគឺស័កសម្ភារៈបថវីនឹងមានអ្នកស្គាល់ដែរប៉ុន្តែតិចស័កសម្ភារៈបថវីហ្នឹងដូចយើងសូត្រកេសាលោមាអ្នកខាតន្តាតចោហ្នឹងសក់រោងកញ្ចក់ថ្មិញស្បែកហ្នឹងអាហ្នឹងស័កសម្ភារៈបថវីជាអារម្មណ៍នៃកម្មដ្ឋានអញ្ចឹងណាជាអារម្មណ៍នៃការពិចារណាមួយទៀតកសិនបថវីកសិនបថវីហ្នឹងគឺដីដែលគេយកទៅធ្វើជាកសិនធ្វើ ធ្វើជារង្វង់សម្រាប់សម្លឹងកម្មដ្ឋានអាហ្នឹងកសិនបតវ័យក៏មានអ្នកស្គាល់ដែរប៉ុន្តែតិចបញ្ញត្តិហ្នឹងដីដីហ្នឹងបញ្ញត្តិតែហើយបតវ័យទី4ហ្នឹងគឺលក្ខណៈបតវ័យឬបរមត្តបតវ័យដែលមានលក្ខណៈរឹងរឹងទន់ទន់អាហ្នឹងលក្ខណៈបតវ័យនៅក្នុងមហាភូតរូបអញ្ចឹងដីដីហ្នឹងគឺសមតិសន្មត់ទេប៉ុន្តែដីនៅត្រង់រឹងឬទន់ហ្នឹងលក្ខណៈបតវ័យបរមត្តបតវ័យងាយហ៎ងាយស្គាល់បតវ័យមិនងាយស្គាល់បតវ័យទេហើយកម្មដ្ឋាននឹងសម្រេចបានតលតែបញ្ញាដូច្នេះហើយបានបញ្ញាមានលំដាប់សុតាមយៈបញ្ញាបញ្ញាអាស្រ័យការស្ដាប់បញ្ញាកើតពីមយៈអាស្រ័យសម្រេចបញ្ញានឹងសម្រេចពីការស្ដាប់ដែលយើងស្ដាប់សិក្សារៀនសូត្រទៅយើងចេះមេតិកាយើងស្ដាប់ទៅយើងយល់អាហ្នឹងបញ្ញាថ្នាក់ថ្នាក់ស្ដាប់ហើយបញ្ញាថ្នាក់ស្ដាប់ហ្នឹងជាបច្ច័យដល់បញ្ញាថ្នាក់ពិចារណាហ្នឹងឃើញទេចិន្តាមយៈបញ្ញាបើយើងអត់បានស្ដាប់ទេតើតើយើងយកស្អីទៅគិតឃើញទេឃើញវាមានតំណាក់តំណងគ្នាហ្នឹងចិន្តាមយៈបញ្ញាហ្នឹងបានមកពីសុតាមយៈបញ្ញាហ្នឹងហើយនៅពេលដែលយើងគិតពិចារណាហ្នឹងវាចូលក្នុងលក្ខណៈភាវនាមយៈភាវនាហ្នឹងគឺចុះដៃបដិបត្តិចុះដៃប្រព្រឹត្តធ្វើអនុវត្តហ្នឹងកើតបញ្ញាក្នុងពេលហ្នឹងក្នុងពេលភាវនាក្នុងពេលចម្រើនហ្នឹងអញ្ចឹងបានចូលដល់សំណួរដែលថាធ្វើទុកក្នុងចិត្តយ៉ាងណាចំពោះដីដីលោកម្ចាស់ក៏បានឆ្លើយមកហើយលោកម្ចាស់គាបានឆ្លើយមកហើយខែមក៏បានចូលរួមមកដែរហើយព្រះសារីបុត្រលោកក៏ធ្លាប់បង្រៀនកម្មដ្ឋានហ្នឹងហើយលោកក៏ធ្លាប់ប្រកាសសីហនាតប្រកាសបន្លឺសីហនាតក្រោយពីភិក្ខុមួយអង្គចំណែននឹងព្រះសារីបុត្រថាព្រះសារីបុត្រនឹងអាងខ្លួនអគ្គសាវកងើបឡើងជាចីវរនឹងត្រូវលោកហើយមិនសុំទោសលោកទៅឡំប៉ាចំពោះព្រះរាមាវិភាតុជនតុជនអញ្ចឹងលោកថាលោកហ្នឹងនេះហើយទៅរំអួយដាក់ព្រះអង្គបានព្រះសារីបុត្រហ្នឹងលោកលោកប្រកាសបន្លឺសីហនាតរបស់លោកច្រើនមុខណាប៉ុន្តែក្នុងទីនេះព្រះសារីបុត្រធ្លាប់បង្រៀននៅកម្មដ្ឋានហ្នឹងគឺដែលពិចារណាដីពិចារណាដីហ្នឹងពិចារណាយ៉ាងម៉េចគឺដីខាងក្រៅដីខាងក្នុងបតវ័យខាងក្រៅធំធេងផែនដីនេះធំធំឲ្យក្រាស់មែនទេអញ្ចឹងធំធេងក្រាស់ប៉ុន្តែដីជាជាធាតមិនដឹងដីជាធាតអត់ដឹងទោះបីជានរណាយកគ្រឿងមិនស្អាតស្មោកគ្រោកបន្ទោបងទឹកម៉ូតបន្ទោបងលាមកនៅលើដីកាប់ប្រហារជីកដាក់គ្រាប់បំផ្ទុះ F16 តម្លាក់យ៉ាងម៉េចក៏ដីអត់ទោមនោះអីដែរឃើញទេចង់ស្រោចសុទ្ធតែទឹកដោះស្រស់ទឹកដោះគោស្រស់ដាក់គ្រឿងក្រអូបផ្កាធ្លាក់ពេញផែនដីយ៉ាងណាមានអ្នកទៅថ្វាយបង្គំផែនដីយ៉ាងណាក៏ផែនដីមិនសោមនស្សមិនសบายចិត្តមិនរីករាយមិនអមិនចូលដែរផែនដីព្រោះផែនដីអត់មានចេតនាអត់ដឹងអីទេជារូបធម៌ជាគុណអត់ផែនដីអត់ទេមានគុណអីយើងមកសិក្សាធម៌បានយើងដឹងថាធម៌ដែលជាគុណហ្នឹងស្អីគេមែនទេលោកចាធាតុទាំង4ហ្នឹងមិនមែនតែដីទេធាតុទាំង4អត់មានធាតុណាជាគុណទេអញ្ចឹងអ្នកថ្វាយបង្គំដីព្រះម៉ែគង្ហីងព្រះម៉ែធរណីព្រះធរណីព្រះគង្គាព្រះវាយោព្រះអគីអីហ្នឹងយកធ្វើព្រះថ្វាយបង្គំប្រមាណដងក៏ដោយសួរថាផែនដីជាដើមហ្នឹងមានគុណអត់មានគុណទេជារូបធម៌អព្យាកតាធម្មាផែនដីហ្នឹងបតវ័យធានអព្យាកតាធម្មាហ្នឹងរូបរូបទាំងអស់ជាអព្យាកតាធម្មាអព្យាកតាធម្មាមិនមែនមានន័យថាធម៌ហ្នឹងមិនមែនជាកុសលមិនមែនជាអកុសលទេដូចយើងបាននិយាយថ្ងៃមុនអញ្ចឹងគុណហ្នឹងគឺសទ្ធាសតិហិរិអោតបៈអលោភោអតោសោតត្រមច្ឆតតារហូតដល់បញ្ញន្ទ្រិយ៉ាងបញ្ញាណោអស្ចារ្យអញ្ចឹងយើងបានពីព្រះរាមាពភាកណាលោកចាចង់ដឹងថាគុណនឹងនៅតាណាទៅមើលសោបនៈចេតសិក25គុណគុណនៅហ្នឹងហើយណានាថាគុណខុសពីហ្នឹងខុសដារោដារោគុណធម៌ដែលខុសពីសទ្ធាសតិហិរិអោតបៈរហូតដល់បញ្ញាហ្នឹងររគុណឲ្យខុសពីហ្នឹងទៅរគុណក្នុងដីមានគុណអីក្នុងទឹកក្នុងភ្លើងក្នុងខ្យល់មានគុណអីបើយើងនិយាយថាប្រើជាប្រយោជន៍បានដីទឹកភ្លើងខ្យល់ហ្នឹងមែនទេបានន័យថាយើងអាស្រ័យឲ្យប្រើប្រាស់ជាប្រយោជន៍បានប៉ុន្តែត្រង់ឲ្យគុណគោរពអីហ្នឹងទៅថ្វាយបង្គំដីហ្នឹងមានគុណស្អី សំបីក្នុងមេដាបៃតាយើងហ្នឹងដែលយើងសន្មត់ថាឪពុកម្ដាយយើងមានគុណជាព្រះរស់របស់យើងហ្នឹងយើងថ្វាយបង្គំគាត់ណាអាស្រ័យគាត់មានមេត្តាករុណាហើយមេត្តាករុណាជាស្អីជាចេតសិកចេតសិកជាតួគុណនោះតើមែនទេមេត្តាគុណទេមេត្តាហ្នឹងចេតសិកជាតួគុណអតោសៈហ្នឹងគាត់ចិញ្ចឹមយើងគាត់មិនសម្លាប់អីណាណាហើយដោយទានរបស់គាត់ហ្នឹងគុណណាគាត់យើងបៅបៅគាត់ហ្នឹងយើងហូបបាយគាត់ហ្នឹងគុណណាគុណគាត់ណាព្រះមហាវិហារធម៌ហ្នឹងគុណគុណឯនោះទេហើយតរោទោសទៅតរោនៅក្នុងអកុសលចេតសិក14សត្វទោសទោសអត់មានដីទឹកភ្លើងខ្យល់មានទោសទេកាលណាអត់គុណក៏អត់ទោសដែរអត់មានទោសគ្នាមានទោសអីគ្នាគ្នាមិនដឹងអីហ្នឹងហើយអញ្ចឹងពិចារណាថាដីខាងក្រៅនេះមិនមានភាពទោមនស្សហើយក៏មិនរីករាយត្រេកអរយ៉ាងណាយ៉ាងណាអាត្មាអញនេះអាស្រ័យកេសាលោមាអ្នកខាតន្តាតចោដែលយើងសូត្រទៅជាកម្មដ្ឋានទៅថាមួយចំណែកនៃអត្តភាពដែលសន្មត់ថាយើងនេះអាត្មាអញនេះជាកុហកក្តីជាបាប់ចិត្តក្តីមួយផ្នែកហ្នឹងជាដីនេះក៏អត់ដឹងអីដែរដឹងអីអត់ដីនេះអត់ដឹងអីទេវាអត់ដឹងអីទេដូចក្បាលយើងហ្នឹងវាអត់ដឹងថាវាមានសក់ឬអត់សក់ទេហើយសក់ក៏វាអត់ដឹងថាវានៅលើក្បាលនេះដែរមែនអត់ចាវាអត់ដឹងទេវាអត់ដឹងទេអញ្ចឹងហើយបាននៅក្នុងចំណុចមួយកន្លែងលោកម្ចាស់ខ្លះលោកសឹងមុននឹងលោកសឹងហ្នឹងលោកពិចារណាពីធាតុដីដែលអត់ដឹងហ្នឹងលោកថារូបរាងកាយរបស់អាត្មាអញនេះបថវីធាតុដែលសន្មត់ថាអាត្មាអញនេះអត់ដឹងអីទេហើយរូបរាងកាយនេះវាអត់ដឹងថាវាដេកលើគ្រែទេហើយគ្រែហ្នឹងវាអត់ដឹងថាវានៅលើផែនដីទេហើយផែនដីនេះអត់ដឹងថាខ្លួនឯងហ្នឹងនៅលើទឹកទេទឹកហ្នឹងអត់ដឹងថាខ្លួនឯងហ្នឹងនៅលើខ្យល់ទេអាអត់ដឹងលើអត់ដឹងមែនទេអាអត់ដឹងលើអត់ដឹងមានណាដឹងប៉ុន្តែដែលដឹងហ្នឹងអីគេវិញ្ញាណហើយវិញ្ញាណហ្នឹងមានវេទនាវេទនាមានសញ្ញាហើយមានសង្ខារសង្ខារហ្នឹងគឺចេតសិកផ្សេងផ្សេងហ្នឹងត្រេះរិះអីហ្នឹងជាសង្ខារខណ្ឌហើយនឹងវិញ្ញាណដឹងអញ្ចឹងអាដឹងដឹងហ្នឹងវិញ្ញាណអញ្ចឹងរូបជាធាតុមិនដឹងកាលដែលពិចារណាដីខាងក្នុងប្រៀបធៀបមកដីខាងក្រៅយ៉ាងនេះធ្វើឲ្យមានការយល់ដឹងទៅក៏កាត់បន្ថយនៅការប្រកាន់ការជាប់ជំពាក់ការត្រេកអរការរីករាយហើយព្រះសម្មាសម្ពុទ្ធព្រះអង្គព្រានបដៅភិក្ខុទាំងឡាយហើយដើម្បីទប់ទល់ជាមួយនឹងមាណាលោកចាមាពេលនៅពេលខ្លះមាគេមានល្បិចគេធ្វើឲ្យភិក្ខុនឹងផ្លោតផ្លូនរីករាយត្រេកអរអីចឹងទៅនៅពេលដែលគេថ្វាយបង្គំឧទាហរណ៍ថាមាគេនិមិត្តជាភិក្ខុនឹងដេកជីវរលើមេឃចឹងទៅហើយហោះហើរដើរលើអាកាសពុទ្ធបរិស័ទឃើញជ្រះថ្លានឹងលោកថ្វាយបង្គំបូជាបច្ច័យ4លោកត្រេកអរកាលណាត្រេកអរឆ្មោះទៅជាប់អន្ទាក់ឃើញទេត្រេកអរដោយលោភៈហ្នឹងជាប់អន្ទាក់មាហ្នឹងមាកិលេសហ្នឹងអញ្ចឹងមាហ្នឹងមាទេបបុត្តមាហ្នឹងចង់ឲ្យភិក្ខុហ្នឹងរវើរវាយដោយអំណាចនៃកិលេសអញ្ចឹងប៉ុន្តែភិក្ខុដែលស្ថិតក្រោមឱវាទរបស់ព្រះសម្មាសម្ពុទ្ធលោកពិចារណារឿយរឿយការដែលគេថ្វាយបង្គំគេធ្វើចំពោះបញ្ញខណ្ឌគេថ្វាយបង្គំបញ្ញខណ្ឌគេថ្វាយបង្គំដីទឹកភ្លើងខ្យល់ហ្នឹងអញ្ចឹងលោកអត់ធ្វើនៅសេចក្តីត្រេកអររីករាយអត់ចូលទេហើយដល់ពេលគេជេរគេជេរអីគេជេរបញ្ញខណ្ឌគេជេរដីទឹកភ្លើងខ្យល់គេជេរធាតុអញ្ចឹងទៅឃើញលោកស្មើឧបេខាចិត្តរបស់ព្រះអរហន្តណាលោកស្មើឆាក់ឡាំងគុពេខាឧបេខានឹងតាមទ្វាទាំង6ហ្នឹងគឺលហឹមជាក់លហឹមណាអញ្ចឹងគឺលោកពិចារណាអញ្ចឹងអញ្ចឹងដីខាងក្នុងដីខាងក្រៅប្រយោជន៍អីបានថាប្រយោជន៍អីគឺប្រយោជន៍អភិជានិងទោមនស្សកាលណាយើងស្គាល់ដីច្បាស់កំណត់ដឹងដីច្បាស់គឺរារាំងអភិជាហ្នឹងគឺលោភៈត្រេកអររីករាយទោមនស្សហ្នឹងគឺអន់ចិត្តរីករាយទៅគេជេរអាត្រងោលអាទំពេកមែនទេចាពាក្យហ្នឹងយើងគិតថាជេរយើងគិតជេរយើងយើងត្រងោលបានន័យថាក្បាលយើងត្រងោលក្បាលយើងទំពេកខាងអីអាហ្នឹងអយោនិសោមនសិការៈអត់ដែលបានពិចារណាអត់ធ្វើទុកក្នុងចិត្តប្រកាសជាខឹងហើយខឹងមិនត្រូវអីខឹងខុសហើយមែនទេចាហ្នឹងហើយគេជេរដីសោះហើយស្រាប់តែឯងថាដីនឹងខ្លួនឯងខឹងឃើញអត់ជាប់អន្ទាក់ខឹងខឹងជាប់អន្ទាក់ហើយគេសរសើរក្បាលប្រកេះលោកម្ចាស់ស្អាតណាត្រេកអរត្រេកអរអីប្រកេះលោកម្ចាស់ស្អាតហ្នឹងស្អីគេស្អាតហ្នឹង យកស្អាតទៅធ្វើស្អីហើយត្រេកអរនឹងបានអីត្រេកអរនឹងបានអីអត់បានអីទេអញ្ចឹងហើយបានតកតងជាមួយនឹងបញ្ញាហើយធាតទឹកធាតភ្លើងធាតខ្យល់ដូចគ្នាប្រៀបធៀបទឹកខាងក្រៅទឹកខាងក្នុងខ្យល់ខាងក្រៅខ្យល់ខាងក្នុងភ្លើងខាងក្រៅភ្លើងខាងក្នុងប៉ុន្តែទិដ្ឋិនេះវាអាស្រ័យជាមួយនឹងដីទឹកភ្លើងខ្យល់ណាវាប្រកាន់ដីទឹកភ្លើងខ្យល់ហ្នឹងខ្លាំងណាវាវាវាប្រកាន់ខ្លាំងចំពោះដីទឹកភ្លើងខ្យល់ណាដែលវាអាស្រ័យទិដ្ឋិដីទឹកភ្លើងខ្យល់ខាងក្រៅក៏វាប្រកាន់ដែរប៉ុន្តែវាមិនខ្លាំងដូចអាដីទឹកភ្លើងខ្យល់ដែលវាអាស្រ័យជាមួយទេអញ្ចឹងលោកចាដូច្នេះអាស្រ័យកម្មដ្ឋាននេះយើងធ្វើទុកក្នុងចិត្តរឿយរឿយទៅព្រោះព្រោះកិលេសនេះវាសន្សំមកក្រាស់ហើយយើងដោះបន្តិចបន្តួចយើងដោះបន្តិចបន្តួចមិនជ្រះទេចិត្តយើងវាពពឹកពពឹកចិត្តណាវាពពឹកដោយកិលេសនឹងអនុស័យនឹងវាសន្សំមកហើយហើយស្រាប់តែយើងយកសាប៊ូយកច្រាស់ទៅដោះមួយខ្វាច់ពីរខ្វាច់ជ្រះអត់អាកអាវដែលវាពពឹកយូរហើយនោះយ៉ាងណាមិញចិត្តនឹងវាពពឹកយូរហើយហើយស្រាប់តែយើងមកដោះបន្តិចបន្តួចមកបួសបន្តិចបន្តួចអីហ្នឹងទៅរួចទេវាទៅអត់រួចណាលេខ1គេទៅអស់ហើយហ្នឹងលេខ1សម័យព្រះអង្គនោះឧខរិតញ្ញូហ្នឹងលេខ1ហើយបន្ទាប់មកទៀតគឺវិបច្ចតញ្ញូហ្នឹងខរិតញ្ញូព្រះអង្គសម្ដែងធម៌ដោយសង្ខេបសម្ដែងពីមេតិកាសង្ខេបលោកត្រាស់ដឹងបាត់ហើយលេខ1ហើយលេខ2ព្រះអង្គចែកឲ្យពឹស្ដាទៅលោកត្រាស់ដឹងហើយនៃយបុគ្គលលោកទទួលកម្មដ្ឋានរបស់ព្រះអង្គដូចយើងរៀនទទួលកម្មដ្ឋានរបស់ព្រះអង្គហើយលោកនិមន្តទៅព្រៃទៅកាន់ទីស្ងាត់ទីផ្សេងផ្សេងជួនកាលលោកម្ចាស់ខ្លះ12វស្សាលោកម្ចាស់ខ្លះ7វស្សាលោកម្ចាស់ខ្លះ1វស្សាលោកយកកម្មដ្ឋានហ្នឹងយកទៅ practice យកទៅអនុវត្តបានលោកសម្រេចនឹងលេខ3ផងហើយដល់ពេលលេខ4អីគេបតៈបរមៈបុគ្គលហ្នឹងគ្រាន់តែជាឧបនិស្ស័យទេណាជាឧបនិស្ស័យហើយយើងហ្នឹងមកលេខអូនឹងលេខលេខណាយើងលេខហ្នឹងប៉ុន្តែយើងយ៉ាងណាក៏ជាប់ក្នុងលិះដែរឲ្យតែបានក្នុងលិះសិក្សារៀនសូត្រសន្សំទៅចឹងណាអញ្ចឹងខ្ញុំកណាចូលរួមសេចក្តីប្រមាណប៉ុណ្ណេះមានការខ្វះខាតលើលោះយ៉ាងណាសូមអធិស្ឋានសូមអនុមោទនា។